ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី23ខែមករាឆ្នាំ2020លោកគីតិចបានអះអាងថាជនជាប់ចោតកឹមសុខាចង់ផងខ្លួនក្រោយដាក់ផាត់តាំងវីដេអូឃ្លីបវែងជូនតុលាការការអះអាងបែបនេះរបស់លោកគីតិចបានធ្វើឡើងនៅក្នុងកិច្ចសម្ភាសជាមួយអ្នកសារព័ត៌មានក្រោយបញ្ចប់សវនកម្មលើកទី6លើសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខាលោកគីតិចមេធាវីតំណាងរាជរដ្ឋាភិបាលកម្ពុជាដែលជាដើមបណ្ដឹងរដ្ឋប្បវេណីបានឲ្យដឹងថាមេធាវីកាពីសិទ្ធជនចាប់ចោតកឹមសុខាហាក់បង្ហាញនូវការសោកស្ដាយនិងជ្រុលខ្លួនបន្ទាប់ពីបានដាក់ឃ្លីបវីដេអូទាំងស្រុងរបស់លោកកឹមសុខាជូនទៅដល់ក្រុមប្រឹក្សាជំនុំជម្រះដើម្បីដោះបន្ទុកឲ្យត្រូវប្រឹក្សាសម្រាប់ទទួលយកមកប្រើប្រាស់នៅក្នុងកិច្ចសម្ភារជាមួយនឹងអ្នកសារព័ត៌មានក្រោយបញ្ចប់សវនកម្មលើកទី6លើសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខានាព្រឹកថ្ងៃទី23ខែមករាឆ្នាំ2020លោកគីតិចបានអាងថាកាលដែលលោកហ៊ាននិយាយថាលោកកឹមសុខាចង់ជ្រុលខ្លួននោះព្រោះមេធាវីលោកកឹមសុខាតែងតែធ្វើឲ្យរាំងស្ទះនៅពេលដែលជជែកវិភាសាដេញដោលលោកគីតិចបានអាងយ៉ាងដូចនេះថាសាវនាការនាថ្ងៃនេះខ្ញុំបានពិនិត្យឃើញថាក្រោយពីភិក្ខុជនចាប់ចោតកឹមសុខាបានដាក់ផាត់តាំងឃ្លីបវីដេអូវែងចូលមកហើយហាក់ដូចជាផាត់តាំងនឹងដាក់ទៅវាជ្រុលខ្លួនដោយខ្ញុំបញ្ជាក់កាលពីថ្ងៃទី22ខែមករាឆ្នាំ2020អញ្ចឹងហើយនៅព្រឹកថ្ងៃទី23ខែមករាឆ្នាំ2020យើងឃើញភិក្ខុជនជាប់ចោតកឹមសុខាក៏ដូចជាមេធាវីកាពីសិទ្ធជនជាប់ចោតហាក់ដូចជាមានការរាំងស្ទះចំពោះការសួរដេញដោលដោយតំណាងអัยការនិងភិក្ខុមេធាវីដើមមិនដឹងរដ្ឋប្បវេណីមេធាវីរាជរដ្ឋាភិបាលបានបញ្យលទៀតថាជានីតិវិធីនៅពេលដែលតុលាការសម្រេចទទួលយកភស្តុតាងនេះហើយត្រូវយកភស្តុតាងនោះមកដាក់ឲ្យគូភាគីនៅក្នុងសវនាការជជែកពិភាក្សានិងពិនិត្យទៅដល់ពេលដែលដាក់ឲ្យក្រុមប្រឹក្សាទទួលយកឲ្យតំណាងអัยការទទួលយកមកវិញដល់ពេលដែលពិភាក្សាមេធាវីលោកកឹមសុខាបែរជាចង់រាំងស្ទះមិនចង់ឲ្យយកភស្តុតាងមកជជែកពិភាក្សាទៅវិញសូមជម្រាបផងដែរថានៅល្ងាចថ្ងៃទី22ខែមករាឆ្នាំ2020លោកគីតិចមេធាវីរាជរដ្ឋាភិបាលកម្ពុជាជាដែលជាតំណាងមេធាវីដើមបណ្ដឹងរដ្ឋប្បវេណីនៅក្នុងសំណុំរឿងលោកកឹមសុខាបាននិយាយថាភស្តុតាងវីដេអូដែលដាក់ដោយលោកកឹមសុខាគឺជារង្វាន់សម្រាប់មេធាវីដើមបណ្ដឹងនៅក្នុងការដាក់បន្ទប់ទៅលើជនជាប់ចោតថែមទៀតដោយមិនអោយរួចខ្លួនបាននោះឡើយនៅក្នុងសវនាការនេះរសៀលនោះគឺមេធាវីនិងជនជាប់ចោតបានដាក់ភស្តុតាងជាវីដេអូរយៈពេលវែងឬក៏វីដេអូទាំងស្រុងដែលលោកកឹមសុខាថ្លែងនៅប្រទេសអូស្ត្រាលីកាលពីឆ្នាំ2013ដែលនាំឲ្យឈានទៅដល់ការចាប់ខ្លួនលោកកន្លងទៅលោកគីតិចបានបន្តបញ្យលថាមូលហេតុដែលលោកចាត់ទុកជារង្វាន់គឺកាលមុនលោកទទួលបានវីដេអូខ្លីពី CBN ដែលជាទូរទស្សន៍នៅប្រទេសអូស្ត្រាលីភស្តុតាងខ្លីនេះពិបាកធ្វើឲ្យមហាជនជឿដោយអ្នកខ្លះបានលើកឡើងថាមានការកាត់តឥឡូវនេះភស្តុតាងវែងដែលដាក់ដោយលោកកឹមសុខាមិនមែនជាភស្តុតាងដោះបន្ទប់នោះទេប៉ុន្តែវាជាភស្តុតាងដាក់បន្ទប់ទៅលើជនជាប់ចោតទៅវិញលោកគីតិចបានអះអាងបន្តទៀតថាភស្តុតាងនេះធ្វើឲ្យលោកកឹមសុខាមិនអាចរួចខ្លួននោះឡើយភស្តុតាងនេះកាន់តែធ្វើឲ្យមេធាវីរាជរដ្ឋាភិបាលកាន់តែមានប្រៀបទៅលើគូភាគី